នៅពីលើវាស្មៅស៊ូឆាញ់យូបានបង្ហាញប្រៀបបានដូចជាមនុស្សដ៏អស្ចារ្យអញ្ចឹងមុខរបស់ស៊ូឆាញ់យូបានបង្ហាញពីអារម្មណ៍ពិតនៅពេលដែលមើលរូបគំនូរមួយនោះហើយនឹងភាពអស្ចារ្យលើវានៅក្នុងរូបគំនូរមួយនោះពន្លឺនៅពេលល្ងាចគឺបានរះឡើងនៅពីលើមេឃកំពូលភ្នំឈិញយ័ន្តប្រៀបបានដូចជាស្ពានហើយវាមើលក្នុងគំនិតមួយទៀតវាប្រៀបបានដូចជាឋានសួគ៌នៅលើផែនដីផ្កាស្មៅដើមឈើប្រៀបបានដូចជាមានជីវិតពិតអញ្ចឹងស៊ូឆាំងយូក៏បានជាប់គាំងជាខ្លាំងនៅពេលដែលបានឃើញទស្សនភាពទាំងអស់នោះគ្រប់តងនៃស្មៅទាំងអស់មើលទៅប្រៀបបានដូចជាមានជីវិតអញ្ចឹងប៉ុន្តែអ្វីដែលសំខាន់បំផុតនៅក្នុងរូបនោះគឺជារូបភាពដែលបង្ហាញពីស៊ូឆាំងយូបិទភ្នែករបស់គាត់គ្រាន់តែកលែកមើលមួយផ្លែតវាប្រៀបបានដូចជាការចាប់បង្ហាញលេចឡើងនៃរូបភាពរបស់ព្រះអាចារ្យអ្នកវឹកហាត់ដើរអមតៈដ៏ខ្លាំងក្លាស៊ូឆាំងយូបានសម្លឹងទៅមើលវាដូចជាភាពជាប់គាំងជាខ្លាំងវាប្រៀបបានដូចជាវាបានបង្កើតអារម្មណ៍មួយដែលមើលទៅប្រៀបបានដូចជារូបភាពមួយនោះគឺកំពុងតែព្យាយាមលោតចេញពីក្នុងរូបគំនូរហើយសម្រុកមកកាន់ក្នុងចិត្តរបស់អ្នកកំពុងមើលស៊ូឆាំងយូបាននិយាយថាគំនូរមួយនេះគឺអស្ចារ្យហើយគ្មានអីត្រូវរិះគន់នៅលើវាឡើយប្រសិនបើវាមានកំហុសអីតិចតួចនោះវាគ្រាន់តែជាកំហុសដែលមើលទៅដែលវាមិនបានបង្ហាញភាពស្រស់ស្អាតរបស់វាតែប៉ុណ្ណោះប៉ុន្តែវាមិនមែនជាកំហុសរបស់យីពីងឡើយរឿងនេះមិនសំខាន់ទៅលើសមត្ថភាពគូរបស់យីពីងឡើយប៉ុន្តែការពិតគឺភាពសង្ហានិងភាពស្រស់ស្អាតរបស់គាត់គឺមិនអាចពិពណ៌នាបានដូច្នេះហើយរូបគំនូរនោះគឺវាគ្រាន់តែពិបាកនឹងពណ៌នារូបស្រស់ស្អាតពីខាងក្រៅរបស់គាត់ខ្លាំងណាស់តួឯកប្រុសរបស់យើងគឺមើលទៅប្រៀបបានដូចជាមានអារម្មណ៍អស្ចារ្យខ្លាំងណាស់នៅពេលដែលបានឮការសរសើរមួយនោះគាត់បានអរគុណទៅកាន់ស៊ូឆាំងយូក្នុងពាក្យល្អៗហើយក៏បាននិយាយថាគាត់គ្រាន់តែចង់បង្ហាញអារម្មណ៍ពិតទៅកាន់គ្រូបង្រៀនមកកាន់គាត់រូបគំនូរមួយនេះគ្រាន់តែជាអំណោយតិចតួចក្នុងការកោតសរសើរតែប៉ុណ្ណោះស៊ូឆាំងយូគឺមានការភ្ញាក់ផ្អើលជាខ្លាំងស្អីគេវិញគាត់បានអោនទៅមើលទៅកាន់គំនូរមួយនោះហើយសម្លឹងទៅមើលនិមិត្តសញ្ញាដែលជាសញ្ញារបស់វិចិត្រករដែលបានបង្កើតវាស៊ូឆាំងយូគឺបានសិក្សានិងស្វែងយល់អំពីពាក្យ3 4ម៉ាត់នៅលើផ្ទាំងគំនូរបន្ទាប់មកស៊ូឆាំងយូក៏បាននិយាយលឺថាស្នាដៃរបស់ឈិងលៀងស៊ូឆាំងយូគឺបានគិតថាអាឡិតមួយនេះមើលទៅប្រៀបបានដូចជាដឹងពីរបៀបដែលមើលទៅធ្វើឲ្យខ្លួនឯងលយធ្វើដូចជាគាត់មានមុខមានមាត់ខ្លាំងណាស់ដែលដាក់លហាសនាមដល់ខ្លួនគាត់បែបនេះភ្លាមនោះសំឡេងរបស់មេប៉ាក៏បានបន្លឺឡើងហើយទៅកាន់ស៊ូឆាំងយូភ្លាមគ្រូរបស់គាត់បានញ៉ាសារមកកាន់គាត់ថាគាត់គឺជាគ្រូគឺមានផ្លូវដើម្បីជួយប៉ាក់ហើយឲ្យស៊ូឆាំងយូមកលឿនមកកាន់តែលឿនកាន់តែល្អស៊ូឆាំងយូបានគិតថានេះគឺជាការផ្ញើសារដោយពាក្យសម្ដីមកកាន់គាត់ផ្ទាល់គាត់មើលទៅភាំងនៅពេលនេះគាត់បានគិតថាការផ្ញើសារបែបនេះគឺវាចំណាយប្រាក់ច្រើនណាស់ស៊ូឆាំងយូបានសម្លឹងទៅមើលយីភីងហើយគាត់បាននិយាយថាគាត់នឹងយករូបភាពមួយនេះហើយនឹងអរគុណតួប្រុសរបស់យើងតួឯកប្រុសរបស់យើងក៏បាននិយាយតបទៅវិញថាវាមិនអីទេប៉ុន្តែស៊ូឆាំងយូមិនបាននៅស្ដាប់ពាក្យរបស់យីភីងឡើយគាត់នឹកឃើញតែពាក្យរបស់គ្រូរបស់គាត់ហៅតែប៉ុណ្ណោះគាត់បានគិតថាតើគ្រូរបស់គាត់នឹងសម្រេចធ្វើអ្វីទៀតគាត់ឈុតទៅកន្លែងមួយទៀតនៅប៉ាក់ថៃស៊ូប៉ាក់មួយនៅក្នុងចំណោមប៉ាក់3ដ៏អស្ចារ្យនៅខាងក្នុងជីងជោគឺមាននាគរិតពណ៌ផ្កាឈូកមួយបានលេចឡើងកំពុងតែក្រហមបញ្ចេញរន្ទះបើកមាត់ដ៏ធំបញ្ចេញស្នូររន្ទះលាន់លឺពីពេញមេឃនាគរិតកំពុងតែហោះហើរនៅលើមេឃលបឿនលឿនដូចជារន្ទះបញ្ចេញភ្នែកដ៏ភ្លឺនៅពីក្រោមច្រាំងភ្នំដែលជានិមិត្តសញ្ញានៃការយល់ឃើញនៃដាវកំពុងតែបញ្ចេញពន្លឺរន្ទះពណ៌ផ្កាឈូកមនុស្សជាច្រើនបានអង្គុយនៅខាងក្រោមដែលមានគម្លាតពីគ្នាមនុស្សម្នាក់បាននិយាយទៅកាន់ពួកគេគណៈពេលដែលក្មេងស្រីម្នាក់នៅឈរពីក្រោយគាត់ដោយដែលបានរំពឹងទុកថាដូនតារបស់ក្បាច់ដាវ4រដូវមានតែនិមិត្តសញ្ញាដាវតែមួយគ្រាន់តែបញ្ចេញអំណាចដាវតែមួយក្បាច់គឺវាពិតជាគួរឲ្យភ័យខ្លាចក្មេងស្រីម្នាក់នៅជិតនោះបង្ហាញភាពសិចស៊ីរបស់នាងហើយនាងបាននិយាយថាកុំបាច់ចាំនិយាយអីច្រើនពេកអីយ៉ាងណាក៏ដោយហើយអ្វីបានជាពួកគេទាំងអស់គ្នាអង្គុយនៅទីនេះតែអ្នកកាន់ដាវធម្មតាគឺពិតជាស័ក្តិសមសម្រាប់មនុស្សដ៏អស្ចារ្យដូចជាពួកគេដែលតាមមែនទេដែលអាចស្វែងយល់និងយល់ឃើញក្បាច់ដាវរបស់ពួកគេរន្ទះពណ៌ផ្កាឈូកក៏បានបាញ់នៅពីក្រោយពួកគេយ៉ាងពេញទំហឹងបានបំផ្ទុះដីនៅទីនោះដុំថ្មនិងពពកក៏បានបែកខ្ញែកគ្នាបរិមម្នាក់នឹងជាមួយនឹងក្មេងស្រីម្នាក់នឹងគឺបានសម្លឹងមើលទៅក្រោយទាំងភ្ញាក់ផ្អើលភ្លាមដែរបរិមម្នាក់សក់វែងដែលនៅជិតនោះក៏បានស្រែកឡើងយ៉ាងខ្លាំងក្លាគាត់បាននិយាយថាគាត់បានយល់ហើយចង់បញ្ចប់គាត់អាចស្វែងយល់វាបានហើយងើបពីអង្គុយវិញគាត់នៅតែបន្តស្រែកទាំងសប្បាយរីករាយចង់បញ្ចប់ដ៏អស្ចារ្យនេះហើយគឺជាវាបរិមម្នាក់នឹងជាមួយនឹងក្មេងស្រីនឹងគឺបានឈរសម្លឹងទៅមើលគាត់បានបើកមាត់តិចថាអូព្រះជាម្ចាស់អើយសិស្សបងធំស៊ូហេងពិតជាបានរៀនក្បាច់នេះចេះមែននេះហើយគឺជាក្បាច់ដាវពេញលេញរបស់រន្ទះនៃក្បាច់ដាវក្មេងស្រីម្នាក់នោះក៏បាននិយាយថាក្បាច់ដាវ4រដូវមានអ្នកខ្លះបាននិយាយថាសូម្បីតែមនុស្សដ៏អស្ចារ្យអាចស្វែងយល់ដល់កម្រិតល្អឥតខ្ចោះយ៉ាងហោចណាស់ត្រូវចំណាយពេល3ឆ្នាំសិស្សបងធំស៊ូហេងគ្រាន់តែធ្វើវាតែម្ដងតែប៉ុណ្ណោះច្បាស់ណាស់ថាគាត់គឺជាម្នាក់នៅក្នុងចំណោម10នាក់អ្នកកាន់ដាវរបស់ជីងជោជាមួយនឹងសមត្ថភាពបែបនេះនាងសម្រេចចិត្តថានាងបានកាត់សរសើរគាត់ខ្លាំងណាស់នាងគឺបានដកដង្ហើមធំលឺបរិប3នាក់ដែលបានឈរនៅជិតនោះសម្លឹងទៅមើលគាត់ជាមួយនឹងការសប្បាយចិត្តរបស់ស៊ូហេងពីចម្ងាយម្នាក់នៅក្នុងចំណោមពួកគេបាននិយាយទៅកាន់មនុស្សម្នាក់ដែលនៅឈរនៅពីមុខពួកគេដោយមានគុណសិស្សដ៏អស្ចារ្យបែបនេះសិស្សបងធំមីងពិតជាមានផ្នែកមុតមែនអ្វីដែលនៅសេសសល់គឺមានតែអបអរ
សាទរទៅកាន់គាត់តែប៉ុណ្ណោះលោកមីងក៏បានញញឹមទាំងសប្បាយរីករាយគាត់បាននិយាយថាមិនទាំងអស់ឡើយនេះគ្រាន់តែជាកម្រិតល្អឥតខ្ចោះតែប៉ុណ្ណោះគ្មានអ្វីអស្ចារ្យទេអ្នកដែលនៅចិត្តនោះបាននិយាយថាសិស្សច្បងធំមីងជីងកុំបង្អាប់បង្អន់ខ្លួនឯងហើយបរិសុទ្ធទី3ដែលនៅចិត្តនោះគឺបាននិយាយគាត់បានជឿជាក់យ៉ាងមឹះមាត់ថានៅខាងក្នុងជីងចៅគឺពោពេញទៅដោយនាគនឹងខ្លាលាក់ខ្លួនហើយវាគ្រាន់តែទទួលស្គាល់ថាមុននឹងឆាប់នឹងបានលេខ1តែប៉ុណ្ណោះតើវាមិនអញ្ចឹងទេមែនអត់មីងជីងមុខរបស់គាត់គឺបានប្រែភ្លាមៗនៅពេលដែលបានឮពាក្យទាំងអស់នោះគាត់បាននិយាយថាត្រូវហើយព្រះអាចារ្យឈិននិយាយត្រូវហើយតើហុងអើអាចនិយាយថាជាអ្នកខ្លាំងដោយរបៀបណាគ្រាន់តែសិស្សតិចតួចរបស់គាត់តែប៉ុណ្ណោះទោះបីជាពួកគេអាចឡើងទៅដល់កម្រិត level នេះនៅក្នុងរយៈពេល1ឆ្នាំក៏ពិតមែនពួកគេត្រូវតែរក្សាលំនឹងចិត្តរបស់ពួកគេកុំឲ្យពួកគេមានអំនួតលើខ្លួនឯងអនុញ្ញាតឲ្យហុងអើទៅមុនពួកគេនឹងមិនទាន់អាចបំបែកកម្រិតបាននៅឡើយទេព្រះអាចារ្យឈិនគឺពិតជាខឹងគាត់បានសួរហើយបានហៅទៅកាន់សិស្សប្អូនរបស់គាត់ថាគឺពិតជាក្មេងខ្ចីតើគាត់អាចនិយាយពាក្យបង្អាប់បង្អន់ដោយរបៀបណាបរិសុទ្ធដែលចាប់ផ្ដើមការសន្ទនាមួយនោះគឺបាននិយាយទាំងខឹងបានហៅទៅកាន់អ្នកដែលមកបង្អាក់សម្ដីរបស់គាត់នោះថាជាសិស្សច្បងត្រូវហើយមិនចាំបាច់ឆ្លោះគ្នាអីទេពួកគេចង់បញ្ចប់គឺនៅលើផ្លូវតែមួយតំណែងលេខ1មើលទៅមិនមែននៅក្នុងចំនួនពួកគេឡើយប៉ុន្តែមេបកត្រូវតែរៀបចំយ៉ាងណាក៏ដោយពួកគេត្រូវតែឈានជើងចូលទៅក្នុងចំណោម Top 10ព្រះអាចារ្យឈិនជាមួយនឹងព្រះអាចារ្យមីងបានសម្លឹងមើលគ្នាទៅវិញទៅមកព្យាយាមសម្រួលអារម្មណ៍ការខឹងរបស់ពួកគេបរិសុទ្ធម្នាក់ទៀតបានលើកម្រាមដៃឡើងហើយបាននិយាយថាពួកគេទាំងពីរនាក់គ្រាន់តែចេញមកពីបិទទ្វារវឹកហាត់ដូច្នេះពួកគេមិនដឹងថាគណៈពេលនេះដែរអ្នកទាំងអស់ដែលចូលទៅក្នុងចំណោម Top ទាំង10នោះពួកគេនឹងទទួលបាននិមិត្តសញ្ញាដើម្បីចូលទៅក្នុងអគារដាវថៃយ័នការសម្លឹងមើលរបស់ព្រះអាចារ្យឈិនជាមួយនឹងព្រះអាចារ្យមីងភ្លាមក៏បានផ្លាស់ប្ដូរពួកគេច្បាស់ណាស់ថាពិតជាចាប់អារម្មណ៍ជាមួយនឹងពាក្យទាំងអស់នោះគណៈពេលនោះដែរបរិសម្នាក់ក៏បានសួរថាមិនចាំបាច់បញ្យល់អ្វីអំពីការឈានជើងចូលទៅក្នុងអគារដាវថៃវ៉ាន់ហើយនឹងឆ្លងកាត់ការធ្វើតេស្តនោះត្រូវអត់មុខរបស់ព្រះអាចារ្យមីងក៏បានផ្លាស់ប្ដូរភ្លាមសោកយ៉ាងខ្លាំងក្លាគាត់បាននិយាយថាឋានសួគ៌គឺពិតជាជួយគាត់ខ្លាំងណាស់នៅពេលនេះគាត់ជាមួយនឹងគ្រូរបស់គាត់ច្បាស់ជាដណ្ដើមយក Top ទាំង10ឲ្យបានមេបកគឺអាចសម្រាប់បានហើយព្រះអាចារ្យឈិនក៏បាននិយាយថាកុំឲ្យគាត់និយាយវាលឿនពេកអីប្រសិនបើសិស្សខ្លះនៅខាងក្នុងបកតូចគឺពិតជាអាចដណ្ដើមយកតំណែងរបស់គាត់បាននោះការខ្មាស់អៀនគឺមិនអាចនិយាយបានឡើយព្រះអាចារ្យមីងនឹងគឺបានសោកយ៉ាងខ្លាំងក្លាហើយបាននិយាយទាំងអំនួតបានហើយប្រសិនបើមានសិស្សដែលនៅពីក្រោយបកដ៏អស្ចារ្យធំទាំង3នោះអាចយកឈ្នះហេងអើគាត់នឹងទៅលៀងប្រគុណឲ្យព្រះអាចារ្យឈិនរយៈពេល1ឆ្នាំពេញត្រឡប់មកកាន់កំពូលភ្នំនៃបកឈីងយួនមេបកក៏បានបើកបង្វិចនៅពីមុខស៊ូឆាងយូហើយនឹងបង្ហាញគាត់ពីអ្វីមួយសម្ភារៈជាច្រើនរួមជាមួយនឹងថូហើយនឹងរបស់របរជាច្រើនបូកបញ្ចូលគ្នាស៊ូឆាងយូក៏បានសម្លឹងទៅមើលរបស់ទាំងអស់នោះហើយបានសួរថាតើនេះគឺជាដំណោះស្រាយក្នុងការខ្វះខាតលុយនឹងតាមមែនទេនៅពីលើតុគឺបានបង្ហាញអំពីសម្ភារៈជាច្រើនហើយវាមើលទៅច្បាស់ណាស់ថាអាចនិយាយបានថាគឺជាសម្រាមសុទ្ធដាក់ដៃនៅពីលើតុស៊ូឆាងយូគឺបានពិនិត្យមើលវាទាំងភ្ញាក់ផ្អើលហើយបន្ទាប់មកក៏បានសួរថាតើទាំងអស់នេះយោងទៅតាមលោកគ្រូតើវាគឺជាផ្លូវដើម្បីរកដំណោះស្រាយតើមែនទេតើពួកគេអាចរកលុយមកពីសម្រាមទាំងអស់នេះដោយរបៀបណាជាមួយនឹងការបង្ហាញទឹកមុខរបស់លោកគ្រូគាត់ក៏បានតបថាយកពួកវាទៅបញ្ចាំពួកវាទាំងអស់នេះគឺជាកំណប់ទ្របដ៏អស្ចារ្យរបស់បករបស់ពួកគេគាត់ក៏បានសួរទៅកាន់ស៊ូឆាងយូឲ្យឈប់ហៅវាថាជាសម្រាមទៀតទៅគាត់បានបន្ថែមថាគណៈដែលគាត់គឺជាគ្រូបង្រៀនមើលថែរបស់ស៊ូឆាងយូគាត់គឺពិតជាហត់នឿយនិងអស់គំនិតហើយឲ្យស៊ូឆាងយូនឹងធ្វើអ្វីទៅលើវាតាមតែគាត់ចង់បានទៅសូម្បីតែពេលខ្លះសេះស្លាប់ក៏អាចនឹងខ្លាចទៅជាសេះរស់វិញបានដែរប្រសិនបើប៉ះចំកំណប់ដែលអស្ចារ្យនោះមេបកក៏បានប្រាប់ទៅកាន់ស៊ូឆាងយូភ្លាមទាំងទឹកមុខអេមេនៅពីក្រោយគាត់ស៊ូឆាងយូក៏បានស្រែកខ្លាំងថាគាត់នឹងមិនទៅយកវាប្រចាំឡើយគាត់មិនយកខ្លួនគាត់ឲ្យទៅខ្មាស់គេជាមួយនឹងគ្រូរបស់គាត់ឡើយគ្រូរបស់គាត់បន្ថែមការចាក់មនោគមរបស់គាត់បាននិយាយថាសិស្សដែលមានមោទនភាពរបស់គាត់អើយឯងគួរតែជួយលោកគ្រូម្ដងនេះគឺជាលើកចង់បញ្ចប់ហើយភ្លាមនោះគ្រូរបស់គាត់គឺបានកត់ចំណាំឃើញអ្វីមួយនៅក្នុងដៃរបស់ស៊ូឆាងយូក៏បានសួរថាតើនោះគឺជាអ្វីវិញស៊ូឆាងយូក៏បានបញ្យល់ថានោះគឺជារូបគំនូរដែលបានផ្ដល់ដោយសិស្សប្អូនរបស់គាត់មេប៉ាក៏បានកញ្ឆក់គំនូរនោះពីដៃរបស់គាត់ហើយនឹងរត់ហើយបានស្រែកខ្លាំងថាពួកគេស្ទើរតែដួលរលំប៉ាហើយគាត់នៅតែគិតអំពីសិល្បៈគំនូររបស់យកអីទៀតគាត់ជឿជាក់ថាគំនូរមួយនេះគួរតែយកទៅបញ្ចាំផងដែរតាំងតែវាក៏អាចគិតទៅជាប្រមាណកាក់ផងដែរពួកគេនឹងទិញវាត្រឡប់មកវិញនៅពេលដែលពួកគេមានលុយស៊ូឆាងយូគឺបានរត់ទៅកាន់គ្រូរបស់គាត់ហើយបានស្រែកថាវាគ្មានតម្លៃអីទេហើយគាត់បានប្រាប់ទៅកាន់គ្រូរបស់គាត់ថាឲ្យយកវាត្រឡប់មកគាត់វិញកាត់ឈុតមកដល់ហាងបញ្ចាំលីសាងជាមួយនឹងអាគារ2ជាន់មានផ្លាកដាក់នៅពីមុខនោះបរិមម្នាក់បើកដៃ
រត់មកកាន់មេប៉ាជាមួយនឹងសិស្សរបស់គាត់ហើយបានស្រែកសូមស្វាគមន៍មកកាន់ហាងបញ្ចាំលីសាយគាត់ក៏បានគោរពអញ្ជើញអ្នកវឹកហាត់អមតៈចូលទៅខាងក្នុងបរិមម្នាក់ជាមួយនឹងសម្លៀកបំពាក់ដ៏ប្រណិតក៏បានសួរថាតើពួកគេមកទីនេះដើម្បីទិញឬក៏មកលក់អ្វីមេប៉ាក៏បានឈរជាមួយនឹងសិស្សរបស់គាត់នៅមួយចំហៀងតុទៀតហើយបានតបថាគាត់មកនេះគឺលក់របស់ហើយរបស់ទាំងអស់នោះគឺពិតជាកម្រិតខ្ពស់ខ្លាំងណាស់ចាញ់ចាំងជាមួយនឹងទឹកមុខញញឹមយ៉ាងរាក់ទាក់បរិមម្ចាស់ហាងគឺបានលូកដៃទៅកាន់បង្វិចនោះហើយបាននិយាយថាល្អណាស់គាត់ច្បាស់ណាស់ថាពួកគេមិនមែនជាមនុស្សធម្មតាឡើយគាត់បានស្នើសុំសម្លឹងទៅមើលរបស់ដ៏អស្ចារ្យទាំងអស់នោះសិក្សាយ៉ាងយកចិត្តទុកដាក់អំពីរបស់នៅក្នុងបង្វិចនោះដោយភ្នែករបស់គាត់បរិមម្នាក់នោះបាននិយាយថាគាត់តែងតែមានអារម្មណ៍ថាវត្ថុវីតាមីនគឺបាននៅពីមុខគាត់ប៉ុន្តែការស្វែងយល់របស់គាត់វត្ថុទាំងអស់នេះគឺជាសម្រាមមួយបង្វិចតែប៉ុណ្ណោះគាត់នៅតែបន្តវែកមើលទៅក្នុងវត្ថុទាំងអស់នោះសង្ឃឹមថានឹងបានស្វែងរកយ៉ាងហោចណាស់ក៏មានរបស់មានតម្លៃអីមួយដែរភ្នែករបស់គាត់គឺចាប់អារម្មណ៍ទៅលើសៀវភៅមួយដែលមានកម្របសៀវភៅស្រីស្អាតនៅពីលើនោះភ្លាមមុខរបស់គាត់គឺពិតជាឡើងក្រហមដូចជាពីងប៉ោះគាត់បាននិយាយភ្លាមថាទាំងអស់នេះគឺជាសម្រាមទាំងអស់សូម្បីតែសៀវភៅក៏អញ្ចឹងដែរមេប៉ាភ្លាមនោះក៏បានលូកដៃទៅភ្លាមទៅកាន់បង្វិចមួយនោះហើយបាននិយាយខ្លាំងថាតើនេះគឺជារូបភាពកម្រនៅខាងក្នុងអាល់ប៊ុមរបស់លីយ៉ុនតើមែនទេគាត់បានធ្វើកំហុសមួយហើយវាមិនមែនយកមកបញ្ចាំឡើយអាមួយហ្នឹងនោះគ្រូរបស់គាត់ជាមួយនឹងការញញឹមទាំងមុខក្រហមយកសភៅនោះមកលាក់នៅខាងក្នុងទ្រូងរបស់គាត់ហើយបាននិយាយថាអ្វីទាំងអស់នោះគឺអាចលក់បានប៉ុន្តែរូបភាពអាល់ប៊ុមទាំងអស់នេះទោះបីជាពួកគេរលំរលាយប៉ះក៏ដោយពួកគេនឹងមិនអាចលក់វាបានឡើយស៊ូឆាងយូក៏បានសួរទៅកាន់គ្រូរបស់គាត់ថាឲ្យគាត់ខ្ចីសភៅនឹងមើលដែរមកគាត់បាននិយាយថាច្បាស់ណាស់វាមិនមានបញ្ហាអីឡើយមេប៉ាក៏បាននិយាយថាគាត់នឹងបញ្ចុះតម្លៃទៅលើរបស់ទាំងអស់នោះ10តម្លឹងមាសក្នុងរបស់ទាំងអស់តើម្ចាស់ហាងបញ្ចាំយល់ឃើញយ៉ាងម៉េចដែរនៅក្នុងការស្នើសុំតម្លៃមួយនេះម្ចាស់ហាងគឺបានគាំងជាខ្លាំង10តម្លឹងមាសជាមួយនឹងសម្រាមទាំងអស់នេះតើគាត់មិនឈួតពេកទេឬមេប៉ានោះគឺបានខឹងជាខ្លាំងក្តាប់យកអ្វីមួយដែលជាសម្ភារៈដែលគាត់នឹងយកមកលក់នោះហើយនឹងរួនវានៅពីមុខម្ចាស់ហាងហើយបាននិយាយថាសម្រាមតើលោកយល់អំពីគុណតម្លៃរបស់វាទាំងអស់នេះទេលោកគួរតែមើលអំពីសម្ភារៈនៅក្នុងខ្នើយអោបមួយនេះវាគឺធ្វើឡើងដោយសរសៃសូត្រមាសកង្កែបច្បាស់ណាស់ថាវាដូចជាឲ្យ free ទៅកាន់ម្ចាស់ហាងអញ្ចឹងម្ចាស់ហាងបានតបថាឲ្យគាត់យកវាទៅលក់ឲ្យអ្នកផ្សេងទៅទឹកមុខរបស់មេប៉ាគឺបានផ្លាស់ប្ដូរភ្លាមញញឹមជាមួយនឹងការបញ្ចុះបញ្ចូលគាត់បាននិយាយទាំងបង្ហាញអាការប្រកែកអាយ៉ារូរីរាក់ទាក់ថាអាចឲ្យពួកគេ8តម្លឹងហើយគាត់យករបស់ទាំងអស់នោះតើបានទេតើលោកយល់ឃើញយ៉ាងណាដែរម្ចាស់ហាងបញ្ចាំនោះគឺបដិសេធបង្ហាញទឹកមុខក្រហមខឹងមេប៉ាក៏បានយកដៃរបស់គាត់ឡើងភ្លាមហើយគាត់បាននិយាយខ្លាំងថា5តម្លឹងគាត់មិនអាចបញ្ចុះតម្លៃទាបជាងនេះទៀតបានឡើយប្រសិនបើគាត់ទម្លាក់តម្លៃជាងនេះទៀតនោះគាត់នឹងយកវាទៅលក់ឲ្យអ្នកផ្សេងទៀតហើយស៊ូឆាញ់យូមានអារម្មណ៍ថាអៀនខ្មាស់គាត់ស្ទើរតែជំមុជទៅក្នុងដីជាមួយនឹងភាពអៀនខ្មាស់ហើយដកដង្ហើមធំស៊ូឆាញ់យូក៏បានស្នើសុំទៅកាន់គ្រូរបស់គាត់ឲ្យចាក់ចេញពីហាងបញ្ចាំនោះទៅម្ចាស់ហាងគាត់ចំណាំឃើញអ្វីមួយហើយបានសួរថាតើគាត់អាចមើលផ្ទាំងគំនូរនោះបានឬក៏អត់រូបគំនូរច្បាស់ណាស់វាមិនអីទេស៊ូឆាងយូក៏បានហត់វាទៅកាន់ម្ចាស់ហាងបញ្ចាំកាន់ទៅលើរង្វង់គំនូរនោះម្ចាស់ហាងបាននិយាយថាกระดาษជូរយ៉ាងវាពិតជាមិនលេងសើចទេឬវាច្បាស់ណាស់ថាពួកគេមិនមានបញ្ហាលុយកាក់ឡើយហើយអ្វីបានជាពួកគេមកតថ្លៃនៅហាងរបស់គាត់បែបនេះមេប៉ាគឺបានគាំងជាខ្លាំងនៅពេលដែលឮពាក្យទាំងអស់នោះกระดาษមួយនេះតើกระดาษមួយនេះវាពិតជាមានតម្លៃខ្លាំងណាស់តាមមែនទេបើកមើលទៅកាន់រូបគំនូរនោះម្ចាស់ហាងបាននិយាយថាគាត់ពិតជាមិនបានធ្វើកំហុសអ្វីឡើយច្បាស់ណាស់ថានេះហើយគឺជាกระดาษស៊ូយ៉ាងกระดาษដ៏អស្ចារ្យបែបនេះយ៉ាងហោចណាស់គឺមានតម្លៃ10តម្លឹងមាសចំណាប់អារម្មណ៍របស់គាត់នៅលើគំនូរគឺបានមើលទៅកាន់ហត្ថលេខារបស់អ្នកគូគំនូរនៅពីលើរូបនោះអ្នកជំនួយមួយនេះគឺពិតជាកៀងជាខ្លាំងមាត់របស់គាត់គឺបើកធំគាត់បានបែរទៅប្រាប់មនុស្សម្នាក់ទៀតដែលបានឈរនៅជិតនោះឲ្យទៅហៅឆៅលូមកបរិមម្នាក់នោះបាននិយាយថាគាត់ត្រូវការនិយាយជាមួយនឹងគាត់មេប៉ានោះគឺពិតជាអត់យល់អ្វីទាំងអស់ជាមួយនឹងហេតុការណ៍ដែលបានកើតឡើងនេះជាមួយនឹងសំណួរជាច្រើនបានលេចឡើងនៅក្នុងខួរក្បាលរបស់គាត់ប៉ុន្តែគាត់នៅតែសម្រួលអារម្មណ៍និងរងចាំចង់បញ្ចប់តើវាទៅជាយ៉ាងណាគាត់បានមើលទាំងការសង្ស័យជាមួយនឹងឆៅលូខ្សឹបខ្សៀវគ្នាជាមួយនឹងម្ចាស់ហាងឆៅលូគឺបានសួរទៅកាន់ម្ចាស់ហាងថាតើលោកច្បាស់ទេបរិមម្នាក់នោះបានឆ្លើយថាច្បាស់ណាស់ម្ចាស់ហាងបានកាន់រូបគំនូរនោះនៅខាងក្នុងដៃហើយនឹងនិយាយទាំងការផ្លាស់ប្ដូរពាក្យសម្ដីជាមួយនឹងកាយវិការភ្លាមញញឹមទាំងការគួរសមហើយបាននិយាយថាគាត់សូមអភ័យទោសផងប៉ុន្តែម្ចាស់ហាងធំត្រូវការមើលវាឲ្យតតែបានគាត់បានស្នើសុំថាតើពួកគេអាចផ្ដល់ពេលវេលាខ្លះឲ្យបានឬក៏អត់មេប៉ាជាមួយនឹងសិស្សរបស់គាត់មើលទៅពិតជាភ័ន្តច្រឡំជាខ្លាំងមេប៉ាក៏នៅតែបន្តនិយាយថាមិនអីទេ1ម៉ោងក្រោយមកពួកគេក៏បានមកឈរមុខ
គ្នាម្ដងទៀតជាមួយនឹងការញញឹមរបស់អ្នកជំនួញនោះកាន់រូបគំនូររបស់ពួកគេនៅក្នុងដៃរបស់គាត់បរិមម្នាក់នោះបាននិយាយថាបរិះចំណាស់នៅខាងក្នុងហាងបាននិយាយហើយនឹងជឿជាក់ថាមនុស្សដែលមានរបស់កម្របែបនេះគឺច្បាស់ណាស់ថាគឺជាមនុស្សដ៏ជំនាញបំផុតគាត់បានស្នើសុំឲ្យពួកគេឈប់មាក់ងាយមកកាន់គាត់ទៅស៊ូឆាំងយូបាននិយាយទាំងការភ្ញាក់ផ្អើលរបស់កម្រនេះគឺជារបស់សពបងតូចប៉ុន្តែភ្លាមនោះមេប៉ាក៏បានបែរមកកាន់ស៊ូឆាំងយូហើយទាញមាត់របស់គាត់ទាំងដៃទាំងពីរមិនអនុញ្ញាតឲ្យស៊ូឆាំងយូនិយាយអ្វីទាំងអស់គាត់នៅតែបន្តបញ្ជាថាកុំឲ្យគាត់មាត់អីញ៉ៃបែរទៅកាន់ម្ចាស់ហាងមេប៉ាក៏បានលើកម្រាមដៃ5ហើយបាននិយាយថាត្រូវហើយតាំងពីវាបែបនេះហើយឥឡូវនឹងយើងឈប់និយាយលេងសើចអំពីវាទៀតអីបង្ហាញម្រាម5គាត់បាននិយាយថាពួកគេចង់បានតម្លៃប៉ុណ្ណឹងប្រសិនបើម្ចាស់ហាងយល់ព្រមវាសម្រេចចឹងហើយប៉ុន្តែប្រសិនបើអត់ទេពួកគេនឹងចាក់ចេញភ្លាមមេប៉ានោះគឺបានសប្បាយចិត្តក្នុងការគិតរបស់គាត់បង្ហាញអំពីការយល់ឃើញអំពីការបញ្ចេញរបស់ពួកគេគាត់គឺពិតជាយល់ឃើញអំពីអ្វីមួយឥឡូវនេះគឺជាសង្គ្រាមយុទ្ធសាស្ត្រផ្លូវចិត្តដណ្ដើមយក50តម្លឹងមើលទៅពិតជាវាអាចទៅរួចគាត់គឺបានសរសើរលើខ្លួនគាត់ថាពិតជាទាញយកឱកាសដ៏ល្អក្នុងការតថ្លៃម្ចាស់ហាងគឺបានគិតភ្លាមហើយបានវិភាគនៅខាងក្នុងការគិតរបស់គាត់ស៊ូឆាំងយូក៏បាននិយាយទៅកាន់គ្រូរបស់គាត់ភ្លាមតើពីណាគេនឹងបង់50តម្លឹងក្នុងរូបគំនូរមួយនោះមេប៉ាក៏បានឆ្លើយថាពួកគេគឺអត់យល់អីទាំងអស់ជាមួយនឹងរូបគំនូរមួយនេះប៉ុន្តែវាគ្រាន់តែជាយុទ្ធសាស្ត្រតែប៉ុណ្ណោះពួកគេត្រូវបានបង្អាក់ដោយឈ្មួញម្នាក់នោះប្រមូលអារម្មណ៍ភ្លាមគាត់បាននិយាយភ្លាមថាត្រូវហើយគាត់បានសម្រេចចិត្តហើយ5000តម្លឹងមេប៉ាភ្លាមគឺបានមានមោទនៈភ្លាមហើយបាននិយាយទៅកាន់សិស្សរបស់គាត់ថាឃើញទេយុទ្ធសាស្ត្រមួយនេះគឺវាពិតជាបានសម្រេចហើយភ្លាមគាត់បានយល់ពីអត្ថន័យរបស់ពាក្យរបស់បរិមម្នាក់នោះគាត់មានការផន់ច្រឡំម្ដងទៀតស្អីគេវិញតើគាត់បានឲ្យតម្លៃប៉ុន្មានក្នុងការនិយាយមុននោះបរិមម្នាក់នោះបានលើកដៃរបស់គាត់ឡើងហើយបានបង្ហាញម្រាមដៃ5ហើយបានឆ្លើយ5000តម្លឹងតើត្រូវទេមេប៉ានោះក៏បានសួរទាំងភីងភាំងតើគាត់ចង់លេងសើចជាមួយនឹងពួកគេតើមែនទេម្ចាស់ហាងនោះក៏បានបញ្យល់ភ្លាមថាតើហេតុអ្វីបានជាអ្នកវឹកហាត់អមតៈដ៏មានកេរ្តិ៍ឈ្មោះនិយាយបែបនេះហាងបញ្ចាំរបស់ពួកគេគឺពិតជាមានការទទួលស្គាល់ជាខ្លាំងពួកគេមិនលេងសើចទេនៅក្នុងការនិយាយអំពីជំនួយរបស់ពួកគេគាំងជាខ្លាំងស៊ូឆាំងយូបានគិតថាគំនូរមួយនេះគឺមានតម្លៃ5000តម្លឹងប៉ុន្តែសិស្សប្អូនរបស់គាត់គ្រាន់តែគូវាតែប៉ុណ្ណឹងតើមានរឿងអ្វីកើតឡើងព្រួយបារម្ភអំពីគ្រូរបស់គាត់បញ្ចេញលក្ខណៈស្ងប់ស្ងាត់នោះស៊ូឆាំងយូដែលឈរពីក្រោយគាត់គឺបានព្យាយាមសម្លឹងទៅមើលមុខរបស់គាត់ក៏បានឆ្ងល់ថាតើគ្រូរបស់គាត់នឹងកំពុងតែគិតអំពីអ្វីនៅពេលនេះពួកគេត្រូវការយល់ព្រមឲ្យវាកាន់តែលឿនកាន់តែល្អគាត់បានគិតនៅក្នុងចិត្តរបស់គាត់ថាឲ្យគ្រូរបស់គាត់នឹងយកលុយនឹងឲ្យលឿនទៅហើយនឹងចេញពីហាងនឹងទៅឲ្យលឿនហើយប៉ះរបស់ពួកគេអាចជួយបានហើយចុះប្រសិនបើម្ចាស់ហាងបញ្ចាំនេះផ្លាស់ប្ដូរការគិតរបស់គាត់វិញនោះមេប៉ាបានបង្ហាញការគិតដ៏ជ្រាលជ្រៅហើយបាននិយាយថាគាត់សុំឲ្យបំភ្លេចវាចោលទៅប៉ុន្តែមើលទៅប្រហែលជាគាត់យល់ឃើញអ្វីមួយខហើយគាត់មានន័យថា50000តម្លឹងស៊ូឆាំងយូគឺពិតជាគាំងជាខ្លាំងស្ទើរតែបំផ្ទុះខ្លួនឯងនិងបើកភ្នែកធំចង្ហមាត់គាត់បានស្រែកខ្លាំងនៅខាងក្នុងការគិតរបស់គាត់ថាកញ្ចាស់មួយនេះគឺពិតជាជ្រុលពេកហើយគាំងជាខ្លាំងស៊ូឆាំងយូបានប្រមូលអារម្មណ៍របស់គាត់ហើយបាននិយាយថាតើលោកគ្រូនិយាយថាមានតម្លៃប៉ុន្មានវិញ50000តម្លឹងមេប៉ាគឺបានលើកម្រាមដៃរបស់គាត់ឡើងហើយបានសម្លឹងទៅមើលភ្នែករបស់អ្នកជំនួយម្នាក់នោះហើយបាននិយាយថាត្រូវហើយអត់ខ្វះសំបីតែមួយកាក់ស៊ូឆាំងយូគឺបានគាំងជាខ្លាំងនៅខាងក្នុងការគិតរបស់គាត់ហើយគាត់បានសុំអង្វរឲ្យគ្រូរបស់គាត់ឲ្យវាគួរតែមានហេតុផលបន្តិចបន្តួចទៅនៅពេលនេះគាត់សឹងតែមិនជឿទេថារូបគំនូរនេះគឺមានតម្លៃ50000តម្លឹងនោះឈ្មោះម្នាក់នោះបានចាប់ផ្ដើមសើចជាមួយនឹងការសើចរបស់គាត់បាននិយាយថាពិតជាល្អខ្លាំងណាស់50000តម្លឹងម្ចាស់ហាងធំគឺពិតជាបាននិយាយត្រូវហើយពួកគេច្បាស់ណាស់ថាមិនមែនជាមនុស្សសាមញ្ញឡើយត្រូវហើយវាមើលទៅលើកនេះគ្មានអ្វីសង្ឃឹមទទួលបានការបញ្ចុះតម្លៃទៀតហើយបរិមម្នាក់នោះបាននិយាយថាល្អខ្លាំងណាស់វាគឺដល់ពេលនិយាយឲ្យស្មោះត្រង់ហើយទោះបីជា50000តម្លឹងមើលទៅពិតជាលុយច្រើនក៏ដោយប៉ុន្តែសម្រាប់វិចិត្រករឈិនលៀងវាពិតជាអាចទៅរួចមេប៉ាជាមួយនឹងស៊ូឆាំងយូគឺពិតជាគាំងជាខ្លាំងក្នុងការលើពាក្យរបស់ម្ចាស់ហាងពួកគេមិនដែលរំពឹងថាពួកគេនឹងអាចទទួលបានប្រាក់ដ៏ច្រើនបែបនេះឡើយមេប៉ាជាមួយនឹងកូនសិស្សរបស់គាត់គឺបានសម្លឹងទៅមើលឈ្មោះម្នាក់នោះក្នុងការស្ដាប់ពាក្យរបស់គាត់មេប៉ានោះបានគិតថា50000តម្លឹងតើវាអាចទេថាពួកគេអាចទទួលវាបានមែននោះមេប៉ានោះសឹងតែផ្ទុះនៅក្នុងការគិតរបស់គាត់បាត់ទៅហើយផ្សែងសឹងតែចេញពីខ្លួនរបស់គាត់បាត់ទៅហើយអត់ទេក៏គ្រាន់តែនិយាយវាចោលឲ្យមើលទៅវាដូចជារបស់នេះតម្លៃអាចតថ្លៃគ្នាបានប៉ុន្តែតើនរណានឹងដឹងថារូបគំនូរមួយនេះវាមានតម្លៃបែបនេះគ្រូរបស់គាត់គឺប្រមូលអារម្មណ៍របស់គាត់បានគិតថាមានអ្វីមួយគឺខុសប្លែកហើយគាត់បានបញ្ជាចិត្តលើខ្លួនគាត់ឲ្យរក្សាលំនឹងចិត្តរបស់គាត់ឲ្យធម្មតាគាត់ត្រូវតែសម្រួលអារម្មណ៍របស់គាត់មេប៉ានោះគឺបានសម្រេចចិត្តឲ្យថាមានតែពេលដែលត្រជាក់ចិត្តតែប៉ុណ្ណោះទើបគាត់អាចបន្តស្វែងយល់អំពីព័ត៌មានផ្សេងទៀតបានអោបដៃនៅពីមុខទ្រូងគាត់បាននិយាយទាំងអំណួតថាម្ចាស់ហាងគឺពិតជាត្រឹមត្រូវហើយគាត់គួរតែយល់ស្របវាតាំងពីមុនមក
មេប៉ាគឺពិតជាមានមោទនភាពលើខ្លួនគាត់សម្រួលអារម្មណ៍របស់គាត់ម្ដងទៀតគាត់បាននិយាយថានិយាយឲ្យស្មោះត្រង់ទៅពួកគេគឺបានសួរតម្លៃវានៅខាងក្នុងហាងដទៃទៀតហើយវិចិត្រករឈិនលៀងមិនត្រឹមតែទទួលស្គាល់គ្រាន់តែម្ចាស់ហាងបញ្ចាំតែប៉ុណ្ណោះទេបរិមម្នាក់នោះបានបន្តមូលរូបគំនូរមួយនោះនៅខាងក្នុងដៃរបស់គាត់ហើយបានតបថាច្បាស់ខ្លាំងណាស់វិចិត្រករឈិនលៀងគឺវាពិតជាមិនមានការសម្ងាត់អីទេនៅខាងក្នុងវិស័យរបស់ពួកគេនេះគាត់បានបន្តទៀតថាទោះបីជាគាត់បានលេចឡើងក្នុងពេលថ្មីនេះក៏ដោយនៅខាងក្នុងអាណាចក្រជីងគេអាចហៅគាត់ថាគឺជានិស្សិតលេខ1រូបគំនូររបស់គាត់មិនថែមតែល្អឥតខ្ចោះតែប៉ុណ្ណោះទេប៉ុន្តែវាពិតជាអស្ចារ្យខ្លាំងណាស់បរិមម្នាក់នោះបានបន្តទៀតថាជំនាញរបស់វិចិត្រករឈិនលៀងមិនថែមទាំងទទួលស្គាល់ទូទាំងអាណាចក្រជីងតែប៉ុណ្ណោះទេគាត់បាននិយាយថាសប្តាហ៍ថ្ងៃនេះអាណាចក្រជីងទាំងមូលមនុស្សស្រីជាច្រើនគឺពិតជាសឹងតែឈួតទៅហើយជាមួយនឹងកំណាព្យរបស់គាត់អ្នកជំនួយម្នាក់នោះបានបន្តទៀតថាសឹងតែបកដែលមានមនុស្សស្រីជាច្រើនបានកេងនឹងអោបនឹងសម្បិនទៅកាន់គាត់ហើយនិស្សិតជាច្រើនមានមោទនភាពជាមួយនឹងការងារជាមួយនឹងការយកចិត្តទុកដាក់របស់វិចិត្រករម្នាក់នោះការបង្ហាញអំពី style របស់វិចិត្រករនោះគឺវាពិតជាធ្វើឲ្យភ្លឺភ្នែកគ្រប់ចំនួនវាបានបង្ហាញអំពីវប្បធម៌សិល្បៈបង្ហាញទៅលើរូបគំនូរទាំងអស់នោះបរិមម្នាក់នោះបាននិយាយថាវាគ្រាន់តែគួរឲ្យសោកស្ដាយនៅពេលដែលការងាររបស់គាត់ទាំងអស់នោះត្រូវបានគេទទួលស្គាល់ម្ចាស់របស់គាត់ខ្លួនឯងនោះត្រូវបានបាត់ដំណឹងដោយគ្មានដានពិភពលោកទាំងមូលមិនដែលឃើញមុខរបស់គាត់ផ្ទាល់ឡើយតាំងពីបុរាណមកនិស្សិតទាំងអស់ឲ្យតម្លៃទៅលើមុខមាត់និងកេរ្តិ៍ឈ្មោះតាមមនុស្សម្នាក់ណាមិនស្របិនខ្លាចទៅជាមនុស្សដ៏មានមុខមាត់និងល្បីល្បាញពីពេញប្រទេសនោះខ្លាចជាមនុស្សដ៏អស្ចារ្យដែលគោរពដោយមនុស្សនៅក្នុងលោកប៉ុន្តែវិចិត្រករឈិនលៀងបានចាត់ទុកថារបស់របរទាំងអស់នោះដូចជាធូលីអញ្ចឹងចាក់ចេញដល់គ្មានអាល័យម្ចាស់ហាងម្នាក់នោះបាននិយាយតទៀតថាតើពួកគេមិនមានអារម្មណ៍គួរឲ្យខ្មាស់ជាមួយនឹងការកោតសរសើរនៅក្នុងពេលតែមួយទេតើពួកគេមិនយល់ស្របរឿងនេះទេគ្រូជាមួយនឹងសិស្សសម្លឹងទៅមើលបរិមម្នាក់នោះទាំងការភ្ញាក់ផ្អើលពួកគេសឹងតែមិនគួរជឿថាបរិមម្នាក់នេះគឺកំពុងតែនិយាយអំពីសិស្សល្ងងតុយរបស់គាត់មេប៉ាបានឆ្លើយទាំងមានទំនុកចិត្តថាច្បាស់ណាស់គាត់ធ្លាប់បានឮវាពីមុនមកហើយបរិមម្នាក់នោះបានសម្លឹងទៅមើលព្រះអាចារ្យម្នាក់នោះហើយភ្ញាក់ផ្អើលគាត់ក៏មានមោទនភាពទៅកាន់វិចិត្រករនេះផងដែរប៉ុន្តែអ្នកជំនួយម្នាក់នោះគឺបានបើកមើលផ្ទាំងគំនូរមួយនោះហើយបានសម្លឹងទៅមើលវាហើយបាននិយាយថាប៉ុន្តែលោកក៏ធ្លាប់បានលើកឲ្យថារូបគំនូរមួយនេះគឺមានអ្វីមួយខុសប្លែកគឺវាបង្ហាញអំពីរូបមនុស្សបើប្រៀបធៀបជាមួយនឹងរូបគំនូរទេសភាពតម្លៃគឺវាខុសគ្នាទុយស្រឡះស៊ូឆាងយូគឺបានលើកដៃរបស់គាត់ឯក្បាលហើយគាត់បាននិយាយថាអូរឿងនេះហើយគាត់បានគិតថាប្រហែលជាការបង្ហាញដ៏អស្ចារ្យរបស់គាត់ហើយទើបធ្វើឲ្យរូបគំនូរនេះគឺមានតម្លៃបរិមម្នាក់នោះគឺបានសើចខ្លាំងមេប៉ានោះគឺបានបង្ហាញការខឹងទាំងទឹកមុខក្រហមងាំងតែឯងកំពុងសើចអីហ្នឹងឯងគួរតែបង្ហាញអាកប្បកិរិយាស្ងាត់ស្ងៀមទៅតើឯងបានឮទេតម្លៃគឺខុសប្លែកគ្នាផ្ទុយដាច់ស្រឡះស៊ូឆាងយូគឺបានសម្រួលទៅកាន់គ្រូរបស់គាត់ឲ្យទៅចាក់ចិត្តស្នើសុំឲ្យគ្រូរបស់គាត់កុំឲ្យព្រួយបារម្ភពេកអីម្ចាស់ហាងម្នាក់នោះមិនទាន់បាននិយាយអំពីតម្លៃឲ្យច្បាស់លាស់នៅឡើយទេថាតើវាត្រូវធ្លាក់តម្លៃប៉ុន្មាននោះបើសិនជារូបគំនូរមនុស្សនោះបរិមម្នាក់នោះកាន់រូបគំនូរមួយនោះនៅខាងក្នុងដៃរបស់គាត់ក៏បាននិយាយថាយ៉ាងហោចណាស់ 100000 តម្លឹងជាងអីនោះត្រូវបានធ្លាក់ថ្លៃហើយគាត់បានបន្ថែមទាំងសម្លេងសោកស្ដាយវាពិតជាធ្លាក់ថ្លៃខ្លាំងណាស់មេប៉ាម្នាក់នោះគឺពិតជាខឹងជាខ្លាំងជាមួយនឹងម្ចាស់ហាងហើយនឹងសិស្សរបស់គាត់ការសម្លឹងមើលរបស់គាត់ឥឡូវនេះសឹងតែចង់លេបមនុស្សទាំងរួយស៊ូឆាងយូក៏បានស្នើសុំឲ្យគ្រូរបស់គាត់តិចចិត្តពីព្រោះតែគាត់គឺជាមេប៉ាប្រមូលអារម្មណ៍មកវិញមេប៉ារបស់គាត់និយាយថាគ្រប់គ្រាន់ហើយឲ្យឈ្មោះម្នាក់នោះនិយាយតម្លៃវាមកប្រសិនបើតម្លៃវាទាបជាងហាងដទៃនោះពួកគេនឹងចាក់ចេញបរិមម្នាក់នោះបាននិយាយថា 100000 តម្លឹងវាគឺមានតម្លៃថ្លៃបំផុតដែលគាត់អាចឲ្យបាននោះយ៉ាងណាក៏ដោយវាមិនមែនជាទេសភាពដ៏អស្ចារ្យហើយវាមិនមានកំណាព្យទៀតដូច្នេះហើយគ្រូរបស់គាត់ភ្លាមគឺបានយល់ព្រមបរិមម្នាក់នោះគឺបានគាំងជាខ្លាំងគាត់បាននិយាយថាមិនសូម្បីតែតថ្លៃមេប៉ានោះបានតបថាអត់ទេមើលទៅឈ្មោះនោះគឺអាចទទួលយកបានឲ្យគាត់យកលុយចេញមកភ្លាមនោះគ្រូជាមួយនឹងសិស្សនោះបានចាក់ចេញពីហាងបញ្ចាំហើយពួកគេក៏បានដើរទៅលើផ្លូវដ៏អ៊ូអរដើរទៅតាមមេប៉ាស៊ូឆាងយូបាននិយាយថាគាត់បានគិតថាគ្រូរបស់គាត់នឹងទៅហាងផ្សេងទៀតមេប៉ារបស់គាត់បាននិយាយថាវាគ្រប់គ្រាន់ហើយពួកគេអាចយកអ្វីដែលពួកគេអាចយកបានកុំឲ្យលើសពេកមេប៉ាក៏បានតទៀតថាជាមួយនឹងអំណាចរបស់ពួកគេតើពួកគេអាចគិតថាពួកគេអាចចាក់ចេញប្រសិនបើពួកគេនៅជ្រិញជ្រុំនៅទីនោះអ្នកមានទាំងអស់នោះមើលទៅមិនគួរឲ្យទុកចិត្តទេស៊ូឆាងយូគឺបានសោចហើយបាននិយាយថាដូចជាការរំពឹងទុកគ្រូរបស់គាត់គឺពិតជាមានការត្រជាក់ចិត្តក្នុងការសម្រេចចិត្តអ្វីមួយគាត់បាននិយាយថាគាត់មិនមានពេលវេលាក្នុងការដឹងថានឹងមានរឿងអ្វីកើតឡើងឡើយមេប៉ានោះបានបន្តញញឹមគណៈពេលដែលកូនសិស្សរបស់គាត់បានឆ្លើយគាត់ក៏បានឈប់ហើយនឹងកត់សរសើរទៅកាន់กระดาษប្រាក់ដែលគ្រូរបស់គាត់កាន់នោះនៅខាងក្នុងដៃរបស់គាត់មេប៉ានោះគឺបានទន្ទ្រាំជើងនៅលើថ្មហើយលើកដៃរបស់គាត់សប្បាយចិត្តជាមួយនឹងกระดาษប្រាក់មួយនោះហើយព្យាយាមកត់សរសើរទៅកាន់វាទាំងការសប្បាយចិត្ត10000តម្លឹងពេញពួកគេនឹងខ្លាចទៅជាអ្នកមានហើយប៉ារបស់ពួកគេអាចជួយបានហើយស៊ូឆាងយូបានអោបដៃរបស់គាត់នៅទ្រូង
គាត់បាននិយាយថាគាត់មិនដែលបានឃើញលុយច្រើនបែបនេះឡើយនៅក្នុងជីវិតរបស់គាត់ភ្លាមនោះអារម្មណ៍របស់គ្រូរបស់គាត់បានផ្លាស់ប្ដូរភ្លាមគាត់ភ្លាមបានចាប់កាន់ក្បាលរបស់សិស្សគាត់ហើយបានស្រែកខ្លាំងថាហេតុអ្វីបានជារូបគំនូររបស់មនុស្សហេតុអ្វីបានជារូបគំនូររបស់មនុស្សបែបនេះពួកគេខាត10-20ម៉ឺនដំឡឹងពីព្រោះតែវាស៊ូឆាងយូគឺបានស្រែកយំទាំងការឈឺចាប់ហើយបានព្យាយាមនិយាយយករួចខ្លួនតើគាត់អាចដឹងវាដល់របៀបណាថារូបគំនូររបស់គាត់នោះគឺវាធ្លាក់ថយតម្លៃបែបនេះសម្រួលអារម្មណ៍របស់គាត់លែងដៃពីសិស្សរបស់គាត់គ្រូរបស់គាត់គឺបានសម្លឹងទៅមើលกระดาษប្រាក់មួយនោះក៏បាននិយាយថាតើអាល្អិតយីភីងនោះគឺជាអ្នកណាតើគាត់មានរឿងសម្ងាត់អ្វីដែលលាក់បាំងពីគាត់ខ្លះស៊ូឆាំងយូគឺបាននិយាយថាសិស្សប្អូនរបស់គាត់គឺពិតជាសាមញ្ញនិងគឺពិតជាមានផលវិបាករបស់គាត់ដែលមិនចង់និយាយនោះគាត់បានគិតថាសិស្សប្អូនរបស់គាត់មិនមែនជាមនុស្សអាក្រក់ឡើយគាត់បានឆ្ងល់ថាប្រហែលជាគាត់ខ្លួនឯងនោះមិនទាន់ដឹងអំពីវាផងប៉ុន្តែភ្លាមនោះគាត់បានគិតអំពីតម្លៃដ៏ថ្លៃរបស់กระดาษមួយនោះមេប៉ាក៏បាននិយាយគាត់បានជឿជាក់ថាសិស្សប្អូនរបស់គាត់នោះគឺពិតជាស្មោះត្រង់ប្រសិនបើអញ្ចឹងមែននោះទុកឲ្យរឿងនេះដឹងតែពួកគេបានហើយឲ្យវាលាក់បាំងនៅក្នុងចិត្តរបស់ពួកគេទៅវាមិនចាំបាច់ត្រូវការស្វែងរកការពិតឲ្យច្បាស់លាស់ពេកទេនៅពេលនេះមនុស្សគ្រប់គ្នាគឺមានរឿងសម្ងាត់តបតខ្លួនមេប៉ាក៏បានបន្តទៀតថាប្រសិនបើល្អិតនោះសម្រាប់ចិត្តចង់និយាយវាចេញមកគាត់នឹងសម្រាប់ចិត្តនិយាយដល់ខ្លួនគាត់ជាមិនខានយើងមិនចាំបាច់និយាយប្រាប់គាត់ឡើយស៊ូឆាំងយូក៏បានសម្លឹងទៅមើលពីក្រោយមេប៉ាគាត់មិនដែលបានឃើញមេប៉ាមើលទៅច្បាស់ការបែបនេះឡើយជាមួយនឹងបុគ្គលិកលក្ខណៈរបស់គាត់បានគិតច្បាស់ថាគ្រូរបស់គាត់នឹងទៅឲ្យសិស្សប្អូនរបស់គាត់គូគំនូរថែមទៀតហើយបរិបម្នាក់នោះក៏បានផ្អាកគាត់ភ្លាមហើយបាននិយាយថាកុំនិយាយរឿងដែលអត់ប្រយោជន៍អីវាដល់ពេលសម្រាប់ពួកគេក្នុងការទៅហើយស៊ូឆាំងយូបានសួរថាតើពួកយើងទៅណាសម្លឹងក្រោយទៅកាន់សិស្សរបស់គាត់មេប៉ាក៏បានឆ្លើយថាសិស្សប្អូនតូចគឺបានធ្វើរឿងច្រើនណាស់សម្រាប់ប៉ាគណៈគាត់គឺជាអ្នកបង្រៀនគាត់នឹងទៅអរគុណសិស្សរបស់គាត់ជាមួយនឹងកាដូស៊ូឆាំងយូគឺមានការភ្ញាក់ផ្អើលកាដូដ៏មានតម្លៃមិនយូរបញ្ឆាប់ពួកគេក៏បានទៅឈប់នៅមុខអគារដ៏ទំនើបមួយដែលមាននិមិត្តសញ្ញាបង្ហាញនៅពីលើនោះវាមានដ៏អាចកំបាំងស៊ូឆាំងយូគឺមើលទៅមានការភ្ញាក់ផ្អើលជាខ្លាំងគាត់បានសួរទៅកាន់គ្រូរបស់គាត់តើពួកគេពិតជាចង់ចូលទៅកាន់វិមានអាចកំបាំងនេះតាមមែនទេស៊ូឆាំងយូក៏បានសួរទៅកាន់គ្រូរបស់គាត់តើគាត់គឺពិតជាយកចិត្តទុកដាក់មិនខ្លាំងពេកទេទៅកាន់សិស្សប្អូនរបស់គាត់នោះនេះគឺជាហាងដែលមានតម្លៃខ្ពស់ជាងគេនិងថ្លៃជាងគេនៅខាងក្នុងទីក្រុងមួយនេះមេប៉ាក៏បានឆ្លើយថាតើយើងត្រូវមានអារម្មណ៍ភ័យខ្លាចអីវិញសិស្សប្អូនជាអ្នករកប្រាក់មួយនេះតាំងពីគាត់គឺជាមនុស្សដ៏អស្ចារ្យពួកគេត្រូវតែធ្វើវាឲ្យល្អបំផុតក្នុងការជំនួយដល់ការគាត់នេះគឺសម្រាប់អនាគតនៅក្នុងប៉ាឈីងយ័នរបស់ពួកគេគាត់បានបន្ថែមទៀតថារឿងមួយដែលត្រូវគិតសម្រាប់គាត់គឺមិនត្រូវសន្សំសំចៃពេកទេហើយនឹងកុំគិតច្រើនអីនៅក្នុងកលៈទេសៈខ្លះគាត់ដឹងច្បាស់ថាអ្វីដែលជារឿងសំខាន់បាំងមាត់របស់គាត់ជាមួយនឹងផ្លិតហើយគាត់ក៏បានក្លាប់ភ្នែកឡើងទៅលើហើយក៏បាននិយាយថានៅក្នុងឋានៈអនាគតប្រសិនបើប៉ារបស់ពួកគេឡើងទៅដល់កម្រិតទី3ឬក៏កម្រិតទី2ឬក៏កម្រិតទី1នោះប្រហែលជាពួកគេត្រូវតែពឹងផ្អែកទៅលើជីភីងខ្លាំងហើយស៊ូឆាំងយូមិនបដិសេធឡើយប៉ុន្តែវិមានអានកម្មាំងមួយនេះគាត់ធ្លាប់បានឮថាវាពិតជាថ្លៃហួសកម្រិតពេកហើយមេប៉ាម្នាក់នោះគឺកវាវិក័យប័ត្រមួយនោះទៅកាន់សិស្សរបស់គាត់ហើយបានសួរថាតើវាពិតជាថ្លៃជាងអាមួយនេះតាមមែនទេស៊ូឆាំងយូគឺបានព្យាយាមនិយាយអ្វីផ្សេងទៀតប៉ុន្តែគ្រូរបស់គាត់មិនចង់ស្ដាប់ពាក្យរបស់គាត់ឡើយគាត់នៅតែបន្តឡើងកម្មជណ្ដើរទុកឲ្យគាត់ឈរស្ងៀមស្ងាត់នៅទីនោះហើយនឹងធ្វើពុតថាពួកគេគឺជាអ្នកមានបរិបម្នាក់នោះជំរុញចិត្តខ្លួនគាត់ថាឲ្យមានទំនុកចិត្តគុណសោសំខាន់ទៅកាន់ការមានបានគឺជាទំនុកចិត្តនៅខាងក្នុងវិមានពួកគេគឺបានទទួលស្វាគមន៍ដោយនារីដ៏ស្រស់ស្អាត2នាក់នារីទាំង2នាក់នោះបានស្វាគមន៍ដោយបានបង្ហាញរូបរាងដ៏ស្រស់ស្អាតមេប៉ាភ្លាមក៏បានបង្ហាញទឹកមុខអៀនខ្មាស់បន្តិចមុខក្រហមក៏បានកើនឡើងនៅលើមុខរបស់គាត់បានគិតថាពិតជាស្រស់ស្អាតខ្លាំងណាស់នេះគឺជារបៀបដែលអ្នកមានគឺរស់នៅគឺវាពិតជាពោពេញទៅដោយរបស់របរដ៏អស្ចារ្យបែបនេះគាត់បានចងចាំរបស់ពាក្យម្ចាស់ហាងនោះបាននិយាយគ្រូរបស់គាត់គឺបានបង្ហាញបុគ្គលិកលក្ខណៈគឺជាអ្នកមានថ្លៃថ្នូរហើយយកផ្លិតបក់នៅពីមុខរបស់គាត់ក្មេងស្រីនៅទីនោះបាននិយាយថាតើអ្នកបង្កើតអមតៈដ៏អស្ចារ្យមកទីនេះទិញវត្ថុវីតាមីនឬក៏វិជ្ជាវីតាមីនឬក៏រូបមន្តសម្ងាត់របស់ប៉ាអ្វីវិញទៅមេប៉ាក៏បាននិយាយថាគម្ពីរវិជ្ជាគុណគឺពិតជារឿងល្អតើវាមានតម្លៃប៉ុន្មានវិញទៅក្មេងស្រីអ្នកទទួលភ្ញៀវនោះបាននិយាយថាគាត់បាននិយាយភ្លាមថាមេប៉ាគឺពិតជាចង់បានរបស់ល្អលើល្អហើយក្មេងស្រីជាមួយនឹងសម្លៀកបំពាក់ពណ៌ក្រហមបានអោនបន្តិចហើយបានបង្ហាញអាកប្បកិរិយាដ៏សិចស៊ីរបស់នាងហើយនាងបាននិយាយថាវិជ្ជាគុណមួយកម្រិតពេញនៅខាងក្នុងហាងរបស់ពួកគេមានតម្លៃ100,000ដំឡឹងមាសនាងបានបន្តទៀតតាំងពីពួកគេបានមកដល់ថ្ងៃគម្រប់ខួបពួកគេគឺបានបញ្ចុះតម្លៃ 30% ស៊ូឆាំងយូគឺបានបាញ់យីក៏ខ្លាក់ពេញមុខរបស់គាត់ឲ្យបានស្រែកតើវាមានតម្លៃប៉ុន្មានក្មេងស្រីម្នាក់ទៀតបាននិយាយទាំងញញឹមថាក៏រន់តែបន្តិចបន្តួចតែប៉ុណ្ណោះ100,000ដំឡឹងមាសបន្ទាប់ពីខួបរបស់ហាងនេះបញ្ចប់ភ្ញៀវដ៏មានកិត្តិយសអើយពួកយើងមិនលក់នៅក្នុងតម្លៃដ៏ទាបបែបនេះឡើយស៊ូឆាំងយូគឺបានយកដៃដាក់នៅពីលើក្បាលរបស់គាត់ហើយបានអោនចុះគាត់សឹងតែមិនជឿពាក្យសម្ដីរបស់ក្មេងស្រីនោះនិយាយថោកទៀត
នាងបាននិយាយចេញមកថាតម្លៃ100,000ហ្នឹងនៅតែថោកទៀតគាត់បានគិតថាពិភពលោករបស់អ្នកមានគឺវាពិតជាអត់ត្រូវជាមួយពួកគេឡើយអ្នកក្រគឺពិតជាមិនអាចស្វែងយល់ក្នុងពិភពលោកនេះឡើយពីព្រោះតែភាពក្រីក្រគឺមានដែនកំណត់នៅក្នុងការសម័យរបស់គាត់មេបៈម្នាក់នោះគឺបានសម្លឹងភ្លាមៗទៅកាន់សិស្សរបស់គាត់ហេតុអ្វីបានជាឯងភ្ញាក់ផ្អើលនិងព្រឺព្រួលបែបនេះធ្វើចិត្តឲ្យស្ងប់យ៉ាងហោចណាស់ឯងត្រូវតែរក្សាអារម្មណ៍របស់ឯងឲ្យម៉ឺងម៉ាត់កុំឲ្យបែកធ្លាយអារម្មណ៍ពិតរបស់ឯងស៊ូឆាងយូគឺបានព្យាយាមទប់អារម្មណ៍របស់គាត់ហើយបាននិយាយតបប៉ុន្តែលុយរបស់ពួកគេគឺពិតជាអត់គ្រប់គ្រាន់ក្នុងវិជាគុណ100,000ឡើយតែគាត់មិននិយាយទេថាពិតជាមិនមានតម្លៃទេមកទីនេះនោះគ្រូរបស់គាត់បានសួរទៅកាន់ក្មេងស្រីម្នាក់នោះថាតើតម្លៃមួយនៅក្នុងមួយសែនវាពេញនោះគឺវាមានតម្លៃប៉ុន្មានស៊ូឆាងយូគឺពិតជាបានភ្ញាក់ផ្អើលក្នុងការវាយលះដកលះរបស់គ្រូរបស់គាត់ក្មេងស្រីដែលស៊ឺទម្លាក់ពាក់ពណ៌ស្វាយបាននិយាយទាំងអៀនខ្មាស់បន្ទាប់មកនាងបាននិយាយថាគ្រាន់តែចង់ទិញមួយស្នៀតនៅក្នុងមួយសែនទេតើលោកច្បាស់ទេទិញមួយក្បាច់បំបែកគ្នាបែបនេះគឺវាពិតជាគ្មានបានការអីឡើយមេប៉ាម្នាក់នោះបានឆ្លើយកុំឲ្យនាងបារម្ភថាតើវាអាចប្រើប្រាស់បានឬក៏អត់គាត់បានសួរទៅកាន់នាងធម្មតាថាតើវាអាចទៅរួចឬក៏អត់ក្មេងស្រីម្នាក់នោះបានឆ្លើយថាច្បាស់ណាស់វាអាចទៅរួចប៉ុន្តែនាងនៅតែឲ្យពួកគេគិតវាឲ្យម្ដងទៀតឲ្យប្រុងប្រយ័ត្នគណៈពេលដែលហាងរបស់ពួកគេអត់ទទួលយករបស់ត្រឡប់មកវិញទេមេប៉ានោះបានសួរថាតើវាមានតម្លៃប៉ុន្មាននៅក្នុងមួយភាគរបស់មួយសែនវានោះចម្លើយឆ្លើយគឺវាជាធម្មតាទេគឺវាមានតម្លៃថោកតិចហើយស៊ូឆាំងយូម្ដងទៀតគឺបានអោនទៅកាន់គ្រូរបស់គាត់ហើយឲ្យគ្រូរបស់គាត់សម្រួលអារម្មណ៍របស់គាត់បានសុំអង្វរទៅកាន់គ្រូរបស់គាត់ថាកុំឲ្យសម្ដែងមានមោទនភាពអីហើយកុំឲ្យការមានអំណួយរបស់គាត់ចំណាយ 10,000 តម្លឹងអី 10,000 តម្លឹងទៅលើវិជាគុណដែលគ្មានតម្លៃអីបើសិនជាយកតាមមួយស្នៀតនោះមេប៉ាម្នាក់នោះបាននិយាយថាគ្មានតម្លៃតាមមែនទេគាត់បាននិយាយថាតើសិស្សឯងនេះមានភ្លេចទេថាមនុស្សដ៏អស្ចារ្យដូចជាសិស្សប្អូនរបស់ឯងនោះគឺជាអ្នកណាវិញគ្រាន់តែមួយផ្នែកហ្នឹងវាគ្រប់គ្រាន់ហើយសម្រាប់សិស្សប្អូនរបស់ឯងនោះគ្រូរបស់គាត់បានបន្តទៀតថាដូច្នេះហើយគ្រាន់តែមួយស្នៀតក្បាច់ក្នុងមួយសែតរបស់វានោះជីភីងគឺនឹងស្វែងយល់អំពីការវិបាករបស់វាខ្លួនឯងហើយស៊ូឆាំងយូគឺបានថយមួយជំហានមកកាន់គ្រូរបស់គាត់ហើយបានគិតថាត្រូវហើយតើគាត់អាចភ្លេចវាដោយរបៀបណាអាឡិតសិស្សប្អូនរបស់គាត់នោះយល់ឃើញក្បាច់គុណពេញលេញគ្រាន់តែនិមិត្តសញ្ញាក្បាច់ដាវតែមួយស្វែងយល់ជាមួយនឹងអំនួតលេចឡើងនៅលើការបង្ហាញនៅលើមុខរបស់គាត់ច្បាស់ខ្លាំងណាស់គឺពិតជាអញ្ចឹងហើយគ្រូរបស់គាត់គឺពិតជាត្រឹមត្រូវហើយជាមួយនឹងបិសាចទូចម្នាក់នោះមួយផ្នែកនៅក្នុងវិស័យវានោះគឺវាពិតជាគ្រប់គ្រាន់ហើយវាគឺពិតជាចំណូលដ៏ធំហើយភ្លាមនោះដែរក្មេងស្រីម្នាក់នោះគឺបានបង្ហាញសៀវភៅ3ក្បាលនៅពីមុខរបស់ពួកគេនាងបាននិយាយថានាងបានសួរទៅកាន់ម្ចាស់ហាងហើយសៀវភៅ3ក្បាលនៃភាគដំបូងនីមួយនេះគឺវាអាចលក់បំបែកគ្នាបានមេប៉ាម្នាក់នោះបានសួរថាតើមួយណាគឺមានអំណាចដ៏ខ្លាំងក្លាបំផុតនៅក្នុងចំណោម3ហ្នឹងក្មេងស្រីម្នាក់នោះបាននិយាយថាអំណាចដ៏អស្ចារ្យវាច្បាស់ណាស់ថាគឺជាក្បាច់ដាវរលកទន្លេវាបានដាក់ឈ្មោះនោះពីព្រោះតែអ្នកដែលបង្កើតវានោះធម្មពលដាវរបស់គាត់មានលំហដូចជាទឹកទន្លេពិតជាគួរឲ្យកោតសរសើរវាក៏មកជាមួយនឹងតិចនិចនៃវិជាគុណកម្រិតខ្ពស់ផងដែរប្រសិនបើមាននរណាម្នាក់គឺមានសមត្ថភាពខ្ពស់ក្នុងការយល់ឃើញពួកគេនឹងអាចស្វែងយល់កម្រិត level ខ្ពស់ជាងក្បាច់ដាវនឹងទៀតក្មេងស្រីម្នាក់នោះបានបន្តទៀតថាវាគឺមានតម្លៃថ្លៃជាងគេគ្រាន់តែមួយផ្នែកនៃក្បាច់គុណមួយសែតរបស់វាគឺមានតម្លៃ 9,000 តម្លឹងមាសមេប៉ាបានគិតថាគ្រាន់តែបំណៃរបស់វាគឺមានតម្លៃថ្លៃបែបនេះប៉ុន្តែភ្លាមនោះគាត់សម្រេចចិត្តក្នុងការវិនិយោគអ្វីគ្រប់យ៉ាងហើយយកអាមួយដែលថ្លៃជាងគេគាត់បានស្រែកខ្លាំងថាគាត់នឹងទិញវាឲ្យពួកគេច្រកវាមកលុយដែលនៅសេសសល់ទាំងអស់នោះមេប៉ាគឺមានកម្រងទិញថ្នាំគ្រាប់កម្រិតខ្ពស់នៅខាងក្នុងកម្រិតចម្រាញ់ឈីដែលវាដូចជាគ្រាប់ថ្នាំក្នុងការជំរុញកម្លាំងធាតុគាត់បានចង្អុលម្រាមដៃរបស់គាត់ទៅកាន់គ្រាប់ថ្នាំដែលនៅពីមុខរបស់គាត់ស៊ូឆាំងយូក៏បានសួរអារម្មណ៍ភ័យខ្លាចលោកគ្រូតើលោកគ្រូនឹងមិនទុកសូម្បីតែមួយកាក់ទេឬមេប៉ានោះបានសម្រេចចិត្តយ៉ាងច្បាស់ការហើយនឹងឆ្លើយថាគាត់បាននិយាយគឺមានន័យទាំងអស់ស៊ូឆាំងយូមុខរបស់គាត់គឺមានការភ្ញាក់ផ្អើលម្ដងទៀតមាត់របស់គាត់បានបើកដោយខ្លួនគាត់គឺច្បាស់ណាស់ថាពិតជាភ្ញាក់ផ្អើលក្នុងពាក្យគ្រូរបស់គាត់ស៊ូឆាំងយូបានសួរថាលោកគ្រូតើលោកគ្រូប្រហែលជាមានការជំរុញនិងយល់ឃើញអ្វីមួយហើយនៅក្នុងថ្ងៃនេះតើមែនទេនៅក្នុងគណៈពេលនោះដែរមេប៉ាក៏បានឲ្យកដាស់ប្រាក់នោះទៅកាន់ក្មេងស្រីម្នាក់នោះប៉ុន្តែមិនបានលែងដៃភ្លាមឡើយគាត់សឹងតែយំបាត់ទៅហើយគាត់បានប្រាប់ទៅកាន់សិស្សរបស់គាត់ថាឲ្យបិទមាត់ទៅគាត់គឺបានយំបដានិងសោកស្ដាយជាមួយនឹងលុយមួយនោះក្មេងស្រីម្នាក់នោះព្យាយាមទាញកដាស់ប្រាក់មួយនោះចេញស្នើសុំឲ្យមេប៉ានោះប្រឡែងទៅហើយនាងបានឆ្លើយថាតើគាត់ចង់ទិញសភៅនឹងឬក៏អត់មេប៉ាគឺបានយំជាមួយនឹងលុយនោះចាក់ចេញពីវិមាននោះគិរិដោយសិស្សរបស់គាត់នៅតែបន្តនិយាយដដែលថាវាពិតជាឈឺខ្លាំងណាស់ឈឺខ្លាំងណាស់ស៊ូឆាំងយូគឺមានអារម្មណ៍បាក់ទឹកចិត្តមិនតិចជាងគ្រូរបស់គាត់ឡើយគ្រូរបស់គាត់នៅតែបន្តយំពិតជាគ្រប់គ្រាន់ហើយភ្លាមនោះគាត់បាននឹកឃើញអ្វីមួយមេប៉ាក៏បាននិយាយថាត្រូវហើយគាត់បានចងចាំអ្វីមួយតើសិស្សប្អូនទី2និងទី3របស់ឯងមិនមែនជាអ្នកចម្រាញ់អសត់ជាមួយនឹងអ្នកចម្រាញ់ក្បួនយ័ន្តនឹងទៅប្រឡងនៅខាងក្នុងឆ្នាំនេះទេឬស៊ូឆាំងយូបានតបថាគាត់ក៏បានគិតអញ្ចឹងដែរប៉ុន្តែតើនឹងមានរឿងអ្វីកើតឡើងតើលោកគ្រូនឹងឲ្យពួកគេត្រឡប់មកវិញតាមមែនទេពួកគេមិនមានលុយទៀតទេមេប៉ាគឺបានឆ្លើយទាំងការខឹងឲ្យពួកគេត្រឡប់មកវិញអត់ទេក្នុងរយៈពេល2ខែទៀតនោះ
កុំឲ្យសិស្សគាត់ដឹកនិយាយរឿងលុយនៅពីមុខពួកគេអីវានឹងធ្វើឲ្យពួកគេឈឺចិត្តគ្រូរបស់គាត់បានហៅទៅកាន់សិស្សនោះឲ្យតាមគាត់នឹងសន្យាថានឹងបង្ហាញកូនសិស្សគាត់នឹងកន្លែងអាត់កំបាំងមួយជាមួយនឹងកំណាប់ទ្រាប់បុរសម្នាក់ជាមួយនឹងក្បាលពោះដ៏ធំបានកំពុងតែលក់សៀវភៅរបស់គាត់ដាក់សៀវភៅរបស់គាត់នៅពីលើដងផ្លូវគាត់បានហៅទៅកាន់អ្នកទិញទាំងអស់លក់សៀវភៅវិជ្ជាគុណតម្លៃវាគិតតាមទម្ងន់10តម្លឹងមាសនៅក្នុង1គីឡូអ្នកទាំងអស់គ្នានឹងមិនខាតបង់ឡើយមិនមានការបោកប្រាស់នៅទីនេះឡើយមេប៉ានិងស៊ូឆាំងយូគឺបានឈរនៅជិតគាត់ហើយបុរសម្នាក់នោះភ្លាមបាននិយាយទៅកាន់ពួកគេតើពួកគេចង់បានទម្ងន់ប៉ុន្មានស៊ូឆាំងយូភ្លាមគឺបានជាប់គាំងជាខ្លាំងហើយបានឆ្ងល់ស្អីគេវិញនេះតើនេះគឺជាកន្លែងអាត់កំបាំងដែលគ្រូរបស់គាត់និយាយប្រាប់គាត់អំពីវានោះតើមែនទេមេប៉ានោះក៏បានញញឹមហើយបានតាក់ស្មាសិស្សរបស់គាត់កុំឲ្យសិស្សរបស់គាត់នឹងភ្ញាក់ផ្អើលអំពីតម្លៃនោះអីគាត់ច្បាស់ណាស់ថាកំណប់ទ្របពិតប្រាកដគឺបានលាក់បាំងនៅទីនេះយ៉ាងណាក៏ដោយតើឯងគិតថាវិជាគុណ4រដូវរបស់ឯងនោះតើវាបានចេញមកពីណាស៊ូឆាំងយូក៏បានភ្ញាក់ផ្អើលជាខ្លាំងស្អីគេវិញគ្រូរបស់គាត់គឺបានសម្លឹងទៅមើលតំណែងទាំងអស់នោះហើយក៏បានសួរថា10តម្លឹងមាសក្នុង1គីឡូគឺវាពិតជាប្លន់ហើយគាត់បានស្នើសុំ10គីឡូនៅក្នុង10តម្លឹងគាត់នឹងទិញវាអ្នកលក់ម្នាក់នោះបានតបថាអត់ទេទាំងអស់នេះគឺជាតំណែងល្អមេប៉ាម្នាក់នោះបាននិយាយថាតំណែងពិតតើលោកគិតថាខ្ញុំគឺជាមនុស្សល្ងងតើមែនទេលោកគួរតែបញ្ញាជាមួយនឹងការសម្រេចចិត្តឲ្យលឿនឡើងតើលោកគួរលក់វាឬក៏អត់ប្រសិនបើអត់ទេពួកគេនឹងចាក់ចេញឥឡូវហ្នឹងហើយអ្នកលក់នោះក៏បានស្រែកឡើងថា5គីឡូគ្មានលើសពី5ឡើយគណៈពេលដែលគ្រូរបស់គាត់កំពុងតែតថ្លៃគ្នាយ៉ាងកក្រឹកកក្រៅនោះស៊ូឆាំងយូក៏បានអង្គុយចុះហើយសម្លឹងទៅមើលតំណែងសៀវភៅមួយដែលមានពន្លឺចែងចាំងបានលេចឡើងនៅខាងក្នុងភ្នែករបស់គាត់រូបគំនូររបស់បុរសវ័យក្មេងម្នាក់បានលេចឡើងនៅខាងក្នុងនោះគឺបានសរសេរថាវាគឺជាការអភិវឌ្ឍល្អឥតខ្ចោះក្នុងការមើលឃើញសៀវភៅមួយទៀតគឺមានគំនូរនាគរាជពណ៌បៃតងតូចមួយកម្របឈ្មោះនៅលើសៀវភៅគឺបាននិយាយថាគំនូរនាគរាជទាំង10និងដំរីទាំង10ការសម្លឹងមើលរបស់ស៊ូឆាំងយូគឺបានធ្លាក់ទៅលើកម្របសៀវភៅដែលបង្ហាញអំពីរូបគំនូររបស់ស្រីស្អាតស្លៀកសម្លៀកបំពាក់ពណ៌ក្រហមកម្របសៀវភៅនោះបានសរសេរថាកណ្ដាលយប់ជ្រៅប្រពន្ធអ្នកប្រុសវ័យក្មេងមកគោះទ្វារបន្ទប់របស់ខ្ញុំការខ្ពើមរអើមបានលេចឡើងនៅលើមុខរបស់ស៊ូឆាំងយូតើវាជារបស់ឥតបានកាយវិញនេះវាមិនអាចហាត់សំបីតែមួយក្បាច់ជាមួយរបស់របរទាំងអស់នេះឡើយហ្នឹងថ្ងៃហ្នឹងមានតែប៉ុណ្្នឹងហើយបើសិនជាមានកំហុសខុសឆ្គងហ្នឹងកុំប្រកែកប្រកាន់អត់មានហ្នឹងហើយអត់មានរៀង level តិចអត់សូវបានចេញវីដេអូអរគុណច្រើនជួបគ្នាវីដេអូក្រោយបាយបាយ